សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់មីនសាជាថ្មីជាមួយនឹងរឿងថ្មីដែលរឿងនេះដែរមានចំណងជើងថា Love Next Door ដែលគឺជារឿងភាគកូរ៉េណាគ្រាន់តែជួបមីនជាមួយនឹងរឿងភាគចិនឥឡូវមកជួបជាមួយមីនក្នុងរឿងភាគកូរ៉េម្ដងមើលមិនដែរអេនមីននឹងចង់ធ្វើរឿងកូរ៉េមួយឲ្យចាប់ខ្លាំងមែនតើប៉ុន្តែឲ្យតែរឿងណាអេនមីនធ្វើដឹងតែមានបញ្ហារហូតអញ្ចឹងហើយអេនមីននឹងគឺពិបាកធ្វើតខ្លាំងណាលើកនេះអេនមីនមកម្ដងទៀតតាំងចិត្តនឹងធ្វើឲ្យចាប់សម្រាប់អ្នកទាំងអស់គ្នាណាដោយសារតែរឿងចិនណាអត់ទាន់មានរឿងភាគថ្មីចេញមកទេភាគច្រើនគឺជារឿងបុរាណហើយអេនមីនអត់សូវប៉ាកែសម្រាប់រឿងបុរាណសោះម្ដងជាមិនឲ្យតែសម្រាប់រឿងបុរាណម្ដងគឺមិនទៅមុខសោះឡើយឥឡូវហ្នឹងយើងមកមើលរឿងនេះសិនទៅណោះហើយបើសិនជាមានសល់ពេលអេនមីននឹងជ្រៀតធ្វើរឿងចោះចាយចប់ណាមុនចូលដល់សាច់រឿងក៏ព្រៃជួយ Subscribe ជួយ Like ជួយ Share និងខមមិននៅលើវីដេអូនេះម្នាក់មួយផងថាចូលចាប់រឿងនេះឬក៏អត់ហើយបើសិនជាល្អមើលកុំភ្លែតជួយ Like ផងឬនៅឥឡូវកុំឲ្យខាត់ពេលជួទៅទស្សនាសាច់រឿងរបស់យើងទៅរឿងមួយនេះដែរគឺគេនិយាយអំពីមិត្តភ័ក្តិការពីទូជាមួយគ្នាពីរនាក់ដែលពួកគេហ្នឹងស្គាល់គ្នាតាំងពីទូខ្លួនឆ្មាមកមកធ្លាប់មួយទឹកស្រាតអីជាមួយគ្នាទៀតណោះនិយាយទៅរឿងស្អប់គ្នាដែរហ្នឹងពេលធំឡើងតែដល់ពេលគេត្រឡប់មកវិញជួបគ្នាម្ដងទៀតក៏ចាប់ផ្ដើមមានស្នេហាអីអញ្ចឹងទៅហើយមិនចង់ដឹងថាដំណាក់កាលផ្ដើមស្នេហ៍របស់ក្មេងតូចទាំងពីរនាក់ពេលធំឡើងទៅជាយ៉ាងណានោះកុំភ្លេចតាមដានដល់ចាស់ជំនាន់មីងឬនៅឥឡូវយើងចូលទៅផ្ដើមសាច់រឿងរបស់យើងបង្ហាញអំពីអ្នកមីង4នាក់ក៏នាំគ្នាឡើងភ្នំអ្នកមីង2នាក់ក៏អួតពីសម្រាប់របស់គាត់ដោយសារតែគាត់ចូលចិត្តភាពស្អាតហើយក៏តកែសម្ផស្សចាក់បូតុកចាក់អីអញ្ចឹងទៅដល់ពេលអ្នកមីងអៅលឿងសិតទៅញ៉ាំរបស់ស្អុយដើម្បីឲ្យបានសាច់ភ្លឺរលោងអីអញ្ចឹងណាព្រោះតែមិត្តភក្តិគាត់បានលឺភ្លាមក៏នាំគ្នាដាក់មេប្រុយរត់ពេញនឹងហើយគាត់ផោមស្អុយទៀតហ៎ចំណាយឯអ្នកមីងអៅខៀវវិញគាត់ដូចមិនសូវចូលចិត្តនិយាយអារឿងអញ្ចឹងអញ្ចឹងទេគាត់គឺចូលចិត្តនិយាយសាច់ការច្រើនជាងហើយសាច់ការរបស់គាត់នោះគឺអួតពីកូនប្រុសរបស់គាត់នឹងឯងតែកូនប្រុសរបស់គាត់គឺជាតួប្រុសបោះជើងណាមានឈ្មោះថាឆយសង្ហោគេគឺជាវិស្វករដ៏ល្បីល្បាញម្នាក់ដែលមានភាពច្នៃប្រឌិតហ្មងហើយគេតែតែទទួលបានបានសារអំពីប្រធានាធិបតីប្រទេសកូរ៉េនឹងទៀតផងហើយស្រាប់តែពេលហ្នឹងអ្នកមីងអាលកូហមហ្នឹងគាត់ក៏លើកឡើងម្ដងអស្ចារ្យអីតែកូននេះឯងកូនខ្ញុំនេះក៏អស្ចារ្យដែរនាងបានបញ្ចប់ការសិក្សានៅបរទេសហើយពេលនេះកំពុងតែធ្វើការនៅឯសហរដ្ឋអាមេរិកឯណោះធ្វើជាប្រធានផ្នែកនៅក្រុមហ៊ុនដ៏ល្បីល្បាញមួយថែមទៀតផងបើនិយាយពីលុយវិញក៏ចាយមិនអស់ដែរហើយថ្មីៗនេះទើបតែជួបជាមួយនឹងអ្នកប្រាជ្ញដ៏ល្បីល្បាញម្នាក់បើប្រៀបធៀបជាមួយនឹងប្រធានាធិបតីអ្នកប្រាជ្ញនោះគឺគេស្គាល់ច្រើនជាងហើយកូនស្រីរបស់គាត់ហ្នឹងមានឈ្មោះថាបេសុករីយូអេតមានសំហៅតែសុកយូទៅណាដោយសារបបាក់ហៅពេងហើយនាងនេះហើយគឺជាតួឯកស្រីរបស់យើងនោះហើយគណៈពេលដែរអ្នកមីងអើក្រហមជាមួយអ្នកមីងអើខៀវកំពុងតែប្រជែងគ្នាអួតកូនទាំងពីរអ្នកហ្នឹងអ្នកមីងអើផ្កាឈូកជាមួយអើលឿងក៏នាំគ្នាកិច្ចចេញមកដោយសារតែគាត់ហ្នឹងគឺចាំពាក្យដែរពួកគេអួតគ្នាទៅវិញទៅមកឡើងខ្ទេចអស់ហើយនឹងដោយសារជួបពេលណាក៏អួតពីកូនខ្លួនឯងដែរហើយលើកហ្នឹងអ្នកមីងអើលឿងក៏សួរថាតើកថាណាគេគឺជាអ្នកឈ្នះហើយអ្នកមីងអើផ្កាឈូកក៏ចាក់ថាគឺអ្នកមីងអើខៀវជាអ្នកឈ្នះដោយសារតែកូនប្រុសរបស់គាត់នឹងទទួលបានពានរង្វាន់មួយទៀតក្នុងពេលឆាប់ៗនេះហើយឥឡូវយើងមកកន្លែងមើលទស្សនវិជ្ជានៅក្នុងកម្មវិធីមួយនេះវិញគឺជាកម្មវិធីប្រគល់ពានរង្វាន់ដល់ល្បែងល្បីមួយប្រចាំឆ្នាំដែលគេប្រគល់ពានរង្វាន់ទៅលើគ្រប់ផ្នែកតែម្ដងហើយសិស្សតអ្នកល្បីល្បីទៀតណាហើយគណៈពេលហ្នឹងក៏ឃើញកាមេរ៉ាវូមែនម្នាក់បានចូលមកគាត់តែកន្លែងឃើញឈ្មោះរបស់សង្ហោភ្លាមក៏រត់តម្រង់ទៅតែដល់ពេលងាកមកមិនមែនជាមនុស្សដែលនាងចង់ឃើញឡើយប៉ុន្តែគឺជាតកែរបស់នាងទៅវិញគាត់ទៅអង្គុយកន្លែងរបស់សង្ហោដោយមានមោទនភាពតែម្ដងដោយសារតែកម្មវិធីមួយនេះគឺសុទ្ធតែអ្នកល្បីល្បីចូលរួមណាមិនចេះតែមានឱកាសបានចូលមកទេចំណែកម្ចាស់ឈ្មោះឯវិញនៅមិនទាន់បានទៅដល់កន្លែងកម្មវិធីនៅឡើយទេគេឆ្លៀតមកចូលរួមក្នុងពិធីបុណ្យសពនៅគ្រួសារអភិជនមួយប៉ុន្តែគួរឲ្យចម្លែកចិត្តគឺគេមិនដែលស្គាល់គ្រួសារនៃសពនឹងទេគេមកនេះគឺដើម្បីសុំជួបជាមួយនឹងអ្នកស្រីម្នាក់ដែលគាត់គឺជាអ្នកកាន់កាប់ពិធីនៅក្នុងកន្លែងគេធ្វើបុណ្យសពនឹងហើយអ្នកស្រីអ៊ីមគាត់មិននឹកស្មានឡើយថានៅសុកសុកក៏មានមនុស្សចង់ដឹងពីរឿងទាំងអស់នេះហើយគាត់នឹងមិនធ្លាប់គិតទេតែខ្លួនឯងខ្លាចទៅជាអ្នកឲ្យគេសម្ភាសបែបហ្នឹងហើយសង្ហោនឹងក៏មិនដាក់សម្ភាសទៅលើគាត់ដែរឲ្យគាត់និយាយតាមអ្វីដែលគាត់បានដឹងក៏ដូចជារៀបរាប់ប្រាប់គេទៅតាមចិត្តរបស់គាត់ទៅចោះបន្ទាប់មកគាត់ក៏បានជូនសង្ហោចូលទៅមើលផ្នែកខាងក្នុងនៃអាគារដែលទីនេះវាគឺជាកន្លែងគ្រប់សពប៉ុន្តែការច្នៃប្រឌិតរចនាម៉ូដឡើងហ្នឹងគឺមិនឲ្យដូចជាកន្លែងសាកសពសោកសៅអីពេកទេដោយសារអ្នកដែលមកចូលរួមហ្នឹងគឺសុទ្ធតែជាមនុស្សនៅរស់មានក្តីស្រឡាញ់នៅឡើយដូច្នេះហើយគេចង់ឲ្យវាមានធម៌ពលនៃក្តីស្រឡាញ់ជាជាងទុកសោកណាហើយនិយាយដល់កន្លែងហ្នឹងស្រាប់តែសង្ឃោគេនឹកឃើញបើសិនជាគេមួយហ្នឹងផ្សំជាមួយនឹងកន្លែងតាក់សិភើកន្លែងស្ដាប់ចម្រៀងដែលឲ្យអ្នកមកចូលរួមហ្នឹងរំសាយអារម្មណ៍នោះវាធ្វើឲ្យពួកគេកាន់តែមានអារម្មណ៍ថាកក់ក្ដៅហើយផាសុកភាពជាងមុន
ដល់ពេលអញ្ចឹងទៅអ្នកស្រីអ៊ីមក៏ហៀងចម្លែកចិត្តដែរដែលសារតែមានសពរិយកម្នាក់ដែលយល់អំពីគោលគំនិតរបស់គាត់ទៅណាហើយពេលហ្នឹងស្រាប់តែទូរស័ព្ទរោឡាងសង្ហូក៏អាចនិយាយបានទៀតទេដោយសារតែតកែហ្នឹងគឺបានទេមកហៅហើយសួរគេពេលនេះណីណាកម្មវិធីគេដល់ហើយហើយសង្ហូបើចឹងក៏បញ្ញាបញ្ញាត្រឡប់ទៅចូលរួមកម្មវិធីវិញទៅហើយនៅកន្លែងកម្មវិធីណាគឺគេដល់វាប្រកាសឈ្មោះរបស់ឆយសង្ហូហ្នឹងហើយប៉ុន្តែសម័យខ្លួននៅមិនទាន់មកដល់ហើយកញ្ញាកាមេរ៉ាឈ្មោះថាណាយ៉ុនហ្នឹងភ័យជំនួសសង្ហូខ្លាចតែគេមកមិនទាន់ដល់កន្លែងទៅមើលតកែរបស់គេណានិយាយពីថារៀបរឹកតែងតួអត់មានខ្វល់អីបន្តិចសោះគេថាគេបានឡើងទទួលជំនួសសង្ហូហើយណាបើគាត់គេប្រកាសឈ្មោះរបស់សង្ហូភ្លាមរត់ឡើងទៅទៅហើយស្រាប់តែសង្ហូគេបានមកទាន់ពេលពឹកតែម្ដងហើយក៏រត់ឡើងទៅទទួលហើយក៏មិនបាននិយាយអីច្រើនទៀតណែនាំតែឈ្មោះអរគុណរួយក៏ចុះមកវិញស្រាប់តែតកែរបស់គេដែលត្រូវជាសិស្សច្បងផងហ្នឹងណាប្រាប់ឲ្យណែនាំពីគេផងហើយសង្ហូហ្នឹងក៏រត់ចូលទៅវិញប៉ុន្តែមិនមែនណែនាំពីគេទេបែរជាតែណែនាំថាគេគឺមកពីក្រុមហ៊ុនសាបត្យកម្មអ៊ីនធ្វើឲ្យលោកយន់ណាគាត់កៀងយោបល់ហើយអស់អីថ្លែងតែម្ដងហើយយើងក៏ឡើងមកមើលខាងអ្នកមីងមិនតិចពួកគាត់ឡើងមកដល់កពូលភ្នំហើយហើយសម្រាប់បន្តិចហ្នឹងស្ដាប់តែម៉ារបស់សុកយូបានយកស្រោមសបុតមួយចែកមិត្តភក្តិគាត់ម្នាក់មួយម្នាក់មួយដល់ពេលបើកទៅនោះគឺជាធៀបការរបស់កូនស្រីគាត់រួមទាំងសបុតយន្តហោះដើម្បីឲ្យពួកគាត់ធ្វើដំណើរទៅចូលរួមទៀតហើយម្នាក់ម្នាក់ហ្នឹងពិតជាកោតស្ញប់ស្ញែងជាមួយនឹងសំណាងរបស់គាត់ខ្លាំងមែនទែនដែលមានកូនស្រីដែលល្អពូកែម្នាក់ហើយថែមទាំងបានរៀបការនៅជាមួយបរិយានៅអាមេរិកនឹងទៀតណាដល់កលែងទៅមើលម៉ាក់របស់សង្ហោក៏ដូចជាមិនសប្បាយចិត្តសោះដោយសារតែគាត់គឺខានជួបកូនប្រុសរបស់គាត់យូរហើយអញ្ចឹងទៅក៏ហៀងចំណែនជាមួយម៉ាក់របស់សុកយូរដែរធ្វើឲ្យម៉ាក់សុកយូរនិយាយពីថាមានមោទនភាពនោះប៉ុន្តែគាត់មានដឹងឯណាថាកូនកមុំរបស់គាត់ពេលនេះក៏ពុកនៅលើយន្តហោះត្រឡប់មកប្រទេសកូរ៉េវិញហើយពេលហ្នឹងបានមកដល់កលែងចោះចតហើយអញ្ចឹងហើយគេក៏បានហៅអ្នកដំណើរទាំងអស់ហ្នឹងឲ្យងើបឡើងហើយសុកយូរបងយើងភ្ញាក់ឡើងកត្រាក់តែម្ដងដោយសារតែយល់សប្តិអាក្រក់ប្រហែលជាយល់សប្តិឃើញម៉ាក់បងនាងផងដឹងហើយដល់ពេលចូលពីយន្តហោះមកកងគុយឡើងកំសត់រងចាំអ្នកមើលហើយអ្នកមើលគេហ្នឹងឡើងមុំម៉ៅគ្រាន់តែមកដល់ភ្លាមហ្នឹងក៏ស្ដីឲ្យសុកយូរភ្លាមតែម្ដងថាហេតុអីបានជាមកទាន់ហន់ទេមកហៅនាងបែបហ្នឹងសុបីតែទឹកក៏នាងមិនបានមួយដែរនាងមានឈ្មោះថាចុងមូអឹមគឺជាបុគ្គលិកខាងផ្នែកសង្គ្រោះបន្ទាន់ហើយពេលហ្នឹងសុកយូរគេឡើងអស់សណោយសុបីតែមុខក៏នៅប្រឡាក់ដែរមកទទួលនាងហើយក៏បានតែស្ដីឲ្យមូអឹមហ្នឹងទៅបាយគ្នាប្រមាណឆ្នាំហើយមិនស្វាគមន៍នាងបន្តិចទេអីហើយគេក៏តដាងដៃចាំមូអឹមមកអោបណាហើយមូអឹមគេតដាងដៃធ្វើដូចអោបវិញអញ្ចឹងណាតាមពិតបោកសោះនាងក៏យកវលីរត់បាត់ទៅហើយនៅតាមផ្លូវមកហ្នឹងមូអឹមគេសង្កេតឃើញថាអាការៈរបស់សុកយូរមិនស្រួលសោះតែមានរឿងអីមែនហើយសុកយូរហ្នឹងក៏បដិសេធថាមិនអីទេហើយនាងក៏ឆ្ងល់ម៉ាក់របស់សុកយូរដូចជាមិនដែរប្រាប់សោះថានាងនឹងត្រឡប់មកវិញហើយសុកយូរបងយើងក៏យកលេសថាប្រហែលជាម៉ាក់របស់គេលវលអីអញ្ចឹងទៅណាក៏បងវ៉ែទៅសួរអំពីសឹងហូគេរស់នៅមិនម៉ាយហើយមូអឹមហ្នឹងក៏ប្រាប់ទៅជីវិតរបស់គេពេលនេះគឺល្អខ្លាំងណាស់ល្អយ៉ាងម៉េចទៅសុកយូរនឹងសម័យមិនទាន់ចាញ់ទេហើយពេលនេះសឹងហូឯណែគេកំពុងតែនៅក្នុងកម្មវិធីប្រកួតពានរង្វាន់នឹងឡាយទេបន្ទាប់ពីចប់កម្មវិធីគេមានការផឹកស៊ីអីអញ្ចឹងណាហើយលោកយូរនៅក៏ក៏ររឿងមុននឹងឲ្យនិយាយឈ្មោះរបស់គាត់មិនបានទៅនិយាយឈ្មោះរបស់ក្រុមហ៊ុនអញ្ចឹងហើយសឹងហូរបស់យើងក៏ថាទៅមានអីមិនល្អណែនាំរបស់ក្រុមហ៊ុនគេនឹងចំណាយកញ្ញាកាមេរ៉ាឯណែវិញក៏ពីថតគេថាដើម្បីសឹងហូគេលះបង់កាមេរ៉ាថ្លៃណាក៏គេអាចទិញបានដែរហើយពេលហ្នឹងស្រាប់តែមានតារាស្រីម្នាក់គេងាកមកឃើញសឹងហូរបស់យើងក៏បានធ្វើការរាក់ទាក់គ្នាបន្តិចស្រាប់តែលោកយូរក៏ថាស្គាល់គ្នាតាំងពីកាលគេគឺជាតារាល្បីហើយសឹងហូរបស់យើងហ្នឹងមានតំណងអីនឹងគ្នាសឹងហូរបស់យើងក៏ប្រាប់ទៅថាគ្មានតំណងអីទេគ្រាន់តែធ្លាប់ជួបគ្នាក្នុងកម្មវិធីលើកមុនហើយរាក់ទាក់គ្នាបន្តិចទៅហើយបន្ទាប់មកគេក៏លាទៅមុនសិនហើយដោយសារគេមានការរវល់ប៉ុន្តែលោកយូរហ្នឹងមិនចង់ឲ្យគេទៅសោះណាយូនក៏អញ្ចឹងក៏បានទៅជួយចាប់លោកយុនកុំឲ្យចាប់សឹងហូរបស់យើងឲ្យសឹងហូរបញ្ញាប់រត់គេចខ្លួនទៅតែតាមផ្លូវគេទៅហ្នឹងក៏បានទៅលាជាមួយនឹងតារាស្រីម្នាក់នោះទៀតលោកយូនជាមួយណាយូននេះនាំគ្នាចង្ហោមាត់មើលមិនដឹងគិតដល់ណាដល់ណីហើយទេហើយពេលដែលគេចេញមកក៏ស្រាប់តែជួបគ្នាជាមួយនឹងសុកយុបបស់យើងប៉ុន្តែពួកគេអត់ឃើញគ្នាទេណាហើយគេក៏បង្ហាញឃើញថាក្នុងឡានរបស់សឹងហូរក៏មានសម្បត្តិការរបស់សុកយុនឹងផងដែរហើយសុកយុពេលនេះវិញគេមើលអសរតាមហាងនឹងអានផងអីផងមកអឹមក៏សួរទៅថាម៉េចខ្លាចភ្លេចអសរកូរ៉េមែនសុកយុថាមែនទេនាងគ្រាន់តែខានឃើញយូក៏ចេះតែអានទៅហើយមកអឹមថាមិនបាច់បោកទេនាងឃ្លានតែត្រូវអត់ទៅរកកន្លែងអីញ៉ាំប៉ុន្តែឲ្យរើបានតាមហាងទេដល់ហើយមកពួកគេទាំងពីរនាក់ហ្នឹងក៏ងៀមមើលមុខគ្នាដោយសារហាងតែមួយដែលនាងជ្រើសរើសហ្នឹងគឺជាកន្លែង favorite របស់ពួកគេទាំងពីរនាក់ហ្មងនោះគឺជាហាងតុកភូគីជាមួយនឹងសូនតេអីដែលពួកនាងតែងតែមកញ៉ាំហើយនៅក្បែរផ្ទះរបស់ពួកគេនឹងឯងហើយពេលដែលញ៉ាំហ្នឹងដោយសារតែសុកយូនឹងទៅអាមេរិកយូមកហូបកូរ៉េហ្នឹងព
ពីមុនណានាងញ៉ាំអត់ហឹលទេតែឥឡូវគឺនាងញ៉ាំហឹលខ្លាំងណាស់ហើយមោះអ៊ឹមនឹងគិតតែពីបង្ខំថាយូរយូរទៅទ្រលាប់ហើយហើយកំពុងតែញ៉ាំនឹងស្រាប់តែបរោះម្នាក់គេបានចូលមកទិញនៅកន្លែងនឹងដែរគ្រាន់តែឃើញភ្លាមសុកយូរបងយើងក៏ចាប់ទាញមោះអ៊ឹមនឹងឲ្យមកពូនចូលជាមួយគ្នាហើយមោះអ៊ឹមគេឆ្ងល់ពូនពីណាគេដល់កន្លែងមើលទៅក៏ឃើញថាគឺជាប្អូនប្រុសរបស់សុកយូរនឹងឯងគេមានឈ្មោះថាថងជិនហើយគេឆ្ងល់ស្រីស្រីពីរនាក់នឹងមែនតើកំពុងធ្វើអីនឹងតែគេមិនបានឆ្ងល់អីទេគេតែងរួចខ្ចប់យកចាញ់ទៅប៉ុន្តែមិនទាន់បានញ៉ាំផងស្រាប់តែគ្រូបង្វឹករបស់គេនឹងមកទាន់មិនទោសគេដោយសារគេគឺជាអត្តពលិកដូច្នេះហើយគឺមិនឲ្យញ៉ាំអីផ្ដេសផ្ដាសទេក៏ទៅដើមយកអាចរបស់គេទិញនឹងយកមកវិញឲ្យគេឆាប់ទៅកន្លែងហាត់ភ្លាមថ្ងៃលោកគ្រូគេវិញហាមកូនសិស្សដល់ខ្លួនឯងវិញក៏លួចញ៉ាំបោះថងជីននឹងទៀតដល់ពេលពួកគេទៅផតបានកញ្ញាទាំងពីរនាក់នេះនឹងហ៊ានងើបឡើងហើយមកអឹមនាងក៏ឆ្ងល់មិនបានជាសុកយូទៅពួនប្អូនប្រុសរបស់ខ្លួនឯងអញ្ចឹងសុកយូរបស់យើងក៏ប្រាប់ទៅទនាងមកនឹងមិនទាន់បានប្រាប់ពីណាគេទេនាងចង់សប្រាយទៅកាន់គ្រួសាររបស់នាងដូច្នេះហើយមកអឹមរបស់យើងក៏មានកំណត់មួយបើជ្រុលជាសប្រាយហិចដាក់ឲ្យណានៃហ្មងទៅចុងក្រោយកុំមុំទាំងពីរនឹងក៏នាំគ្នាដើរទៅផ្ទះវិញទាំងក្បាលមានបោផងមានពេញប៉ោងផងចង្កេងចង្អាងពេញផ្លូវហើយកំពុងដើរសុកសុកស្រាប់តែសុកយូរនឹងក៏ឈប់បានសុំទៅកាន់មិត្តភ័ក្តិរបស់នាងថាថ្ងៃនឹងទោះបីជាមានរឿងអីក៏ដោយត្រូវតែឲ្យមកអឹមនឹងនៅក្បែរនាងជាប់ជានិច្ចឬនៅហើយយាយមិនទាន់ចាប់ទេស្រាប់តែមកអឹមទទួលបានទូរស័ព្ទសង្គ្រោះមិនទាន់មួយនាងត្រូវទៅហើយសុកយូរបស់យើងក៏ប្រងខន់ថានាងក៏ក្នុងករណីសង្គ្រោះមិនទាន់ដែរឲ្យនៅជាមួយនាងកុំទៅអីប៉ុន្តែខត់មកអឹមជាប់ទេមកអឹមរត់ទៅបានធ្វើឲ្យសុកយូរបស់យើងកាំងកណ្ដាលវាលតែម្ដងបន្តដំណើរឡើងទៅមុខអីហើយកំពុងតែឈរឈរនឹងនាងក៏បានកន្លែងទៅឃើញអាគារមួយដែលវាប្លែកខ្លាំងមែនតើកាលពីមុនมันមាននៅកន្លែងហ្នឹងទេតោះតែកន្លែងទៅឃើញអាផ្លាកសញ្ញាគេមួយហ្នឹងតើតើនាងចាំបានតាមពិតទៅពីមុនកន្លែងហ្នឹងគឺជាកន្លែងមួយទឹកដូចជាសូណាស្ទីមអីអញ្ចឹងណាហើយពេលហ្នឹងនាងនៅទូចទូចទេចំណែកឯសឹងហូហ្នឹងក៏ទូចដូចគ្នាប៉ុន្តែគេចេះអៀនណៃស្រីស្រីចូលមួយទឹកទេប៉ុន្តែបាយជាអូគេនឹងចូលទៅជាមួយដែរគេប្រឹងបដិសេធប៉ុន្តែម៉ាក់គេមិនព្រមសោះរួចក៏អូគេចូលទៅមួយទឹកជាមួយគ្នាហើយមិនដឹងអ្វីអាម៉ាទេពេលនោះងម៉ាក់ហ្នឹងធ្វើបាបគេហ្មងណាអង្គគេក្មេងតូចហ៎ហើយត្រឡប់មកសុកយូវិញនាងក៏មិនយល់ដែរម៉ាក់ម៉ាក់ហ្នឹងមិនដឹងជាគិតអីទេបែរជាយកក្មេងប្រុសឲ្យទៅមួយទឹកជាមួយគ្នាបែបហ្នឹងហើយស្រាប់តែពេលហ្នឹងសឹងហូហ្នឹងក៏បានបង្ហាញខ្លួនធ្វើឲ្យសុកយូហ្នឹងឡើងភ្ញាក់នាងដូចជាចំណាំទៅកាន់សឹងហូបានទេប៉ុន្តែសឹងហូវិញគេចាំសុកយូហ្នឹងច្បាស់ខ្លាំងណាស់ហើយហ្នឹងគឺជាបែរសុកយូតើហើយនាងមិនមិននៅហ្នឹងហើយសុកយូរបស់យើងថាមិនច្បាស់ចង់ដឹងទេហើយសឹងហូហ្នឹងក៏ថាវិញទៅគេក៏មិនចង់ដឹងដូចគ្នាដែរប៉ុន្តែហ្នឹងគឺជាកន្លែងរបស់គេសុកយូរបស់យើងសឹងតែមិនជឿថាគេហ្នឹងមានដល់ថ្នាក់ហ្នឹងផងឥឡូវហើយសឹងហូហ្នឹងឯងក៏បានដៃលែងរឹកសិតទៅយកជើងតាគីជើងរបស់សុកយូចេញទៀតណាមិនឲ្យចូលទឹកដីរបស់គេសំបីតាមមកចង្ហៀនហើយសុកយូរបស់យើងក៏មិនខ្ចីត្រដែរដើរចេញពីកន្លែងហ្នឹងមកប៉ុន្តែថាពេលដែលចេញមកហ្នឹងក៏កន្លែងនៅតាមផ្លូវហ្នឹងឃើញមានម៉ាក់របស់គេជាមួយម៉ាក់របស់សឹងហូកំពុងដើរមកហើយនាងក៏ប្រងកិច្ចទៅផ្លូវមួយទៀតប៉ុន្តែស្រាប់តែឃើញប៉ារបស់គេក៏កំពុងទៅដើរមកដូចគ្នាដែរនាងអស់ផ្លូវរត់ហើយក៏បានបែរមកវិញរត់ចូលទៅក្នុងកែហើយធ្វើឲ្យសឹងហូគេឆ្ងល់ខ្លាំងមែនទែនថានាងកំពុងធ្វើអីហ្នឹងសុកយូរបស់យើងក៏សុំវល់នាងគ្មានពេលបយលទេឲ្យជួយនាងម្ដងទៅហើយសឹងហូគេមិនព្រមទេឲ្យប្រាប់គេសិនមកដូចក៏ចង់ទៅបើកកែឡើងមកវិញហើយសុកយូរនៅក្នុងហ្នឹងក៏ប្រឹងវល់ថាជួយតែម្ដងហ្នឹងទៅគេសុំវល់ហ្មងណាដល់ពេលអញ្ចឹងទៅសឹងហូនឹងមានដាច់ចិត្តឯណាហើយពេលដែលអ្នកម៉ាក់មកលោកប៉ាអីជុំគ្នាហ្នឹងក៏បានរាក់ទាក់ស្វាគមន៍គេដោយសារកម្របានឃើញគេខ្លាំងណាស់ឥឡូវហ្នឹងគេមកធ្វើអាគារការងារគេនៅក្បែរហ្នឹងឯងប្រកាសជាបានជួបគ្នាច្រើនហើយក៏កោតស្រាប់ស្ញែងជាមួយនឹងស្នាដៃរបស់សឹងហូអីអញ្ចឹងណាហើយនិយាយគ្នាចុះឡើងពួកគាត់ស្រាប់តែចាប់អារម្មណ៍ថាចុះវ៉ាលីនឹងបោះពីណាគេពកាឈូកនេះហើយវាមិនមែនជារបស់សឹងហូរបស់យើងទេអញ្ចឹងគេក៏អូតូម៉ាទិកឆ្លើយមកទៅថាមិនមែនរបស់គេទេដល់ពេលអញ្ចឹងប៉ារបស់សុកយូក៏ចង់ទៅបើឈ្មោះនៅលើវ៉ាលីហ្នឹងសុកយូរបស់យើងក៏ប្រឹងគោះឲ្យសញ្ញាទៅសឹងហូសឹងហូហ្នឹងឯងអត់បានក៏ទៅឆ្លើយទៅថាជារបស់គេហើយក៏ត្រូវបានម៉ាក់របស់សុកយូនឹងផ្អាបថាកូនប្រុសហ្មងវ៉ាលីពកាឈូកអញ្ចឹងធ្វើឲ្យម៉ាក់របស់សឹងហូហ្នឹងរៀងកំម៉ាស់មុខបន្តិចដែរហ្នឹងឯងប៉ុន្តែគាត់និយាយលេងទេចុងក្រោយគាត់ក៏មកបបួលសឹងហូបើគេមានពេលទៅញ៉ាំម្ហូបញ៉ាំអីទេគាត់ចាំគាត់ធ្វើសុបស្តាយឲ្យឆ្ងាញ់ដើម្បីសឹងហូនឹងទៅកលាំងហើយសឹងហូនឹងចេះតែអឺអើទៅហើយលោកពូនឹងក៏អញ្ចឹងទៀតគាត់នឹងក៏កលែកភ្នែកទៅឃើញអាឡាំងធំនឹងក៏ថាឡាំងនឹង
ទុកដាក់អីហ្នឹងសង្ឃោបើយើងក៏ចង់ធ្វើបាបសុកយូក៏បានតតាត់ឡើងនឹងថាអត់មានអីទេឡើងនឹងគេបោះចោលតើលឺអញ្ចឹងប៉ារបស់សុកយូហ្នឹងក៏ចង់ជួយយកបោះចោលឲ្យសង្ឃោនឹងទៀតហើយសង្ឃោហ្នឹងបានតមួតទេដល់ពេលមែនតែនទៅហ្នឹងក៏ជួយសុកយូនឹងដដែលហ្នឹងគេក៏យកលេសថាឲ្យទុកហ្នឹងទៅដោយសារគេត្រូវយកឲ្យវ៉ាន់ខ្លះគេខ្លាចត្រូវការប្រើអីគេយកទៅប្រើបានហើយអ៊ំអ៊ំហ្នឹងក៏លាទៅទៅម៉ាក់របស់គេហ្នឹងក៏មកលាកូនដែរជួបគ្នាតិចទៀតនៅផ្ទះដល់ពេលពួកគាត់ទៅអស់សង្ឃោនឹងបានដៃធ្វើបាបសុកយូវិញគេបានទៅសកាត់ឡើងនឹងឡើងជាប់អត់ឲ្យសុកយូហ្នឹងចេញមកវិញទេប៉ុន្តែគេភ្លេចទៅថាសុកយូនឹងជើតែធាក់ឡើងនៅឡើងធ្លាយចេញមកហ្មងដល់ពេលហើយសង្ឃោគេក៏ធ្វើបាបថាអ្នកមីងនឹងពូមកវិញស្រាប់តែសឹកយូនឹងគេរត់ចូលទៅពួនវិញហើយគេឡើងអស់សំណោចបានធ្វើបាបសុកយូអញ្ចឹងទៅសុកយូនឹងសន្លក់ឡើងចោលធ្លាក់ក្រោបភ្នែកចៃហើយសួរគេសុបាយណាស់មែនធ្វើបាបនាងអញ្ចឹងហើយសង្ឃោឯនោះវិញគេក៏ទៅទៅសាថានាងកំពូលមនុស្សហ្មងណាមិនក៏ចេះតែធ្វើទៅបានដែរហើយសុកយូបើយើងមិនខ្លាចនឹងទទួលពាក្យសារមួយនឹងទេបន្ទាប់មកក៏ទៅសាសង្ឃោនឹងវិញទៅថាគេលយណាសង្ឃោថាមែនលយគេបកែហើយបបកែណាអញ្ចឹងជួយគេមួយទៅអញ្ចឹងនាងសុំចូលបន្ទប់ទឹកនៅកន្លែងគេបន្តិចហើយមិនចាំបាច់ឲ្យសង្ឃោនឹងយល់ព្រមទេរត់ចូលតែម្ដងឡើងសង្ឃោគេល្វីងមកគេព្រោះតែដឹងថាបានចូលហើយមិនងាយចេញមកវិញទេកំពូឆ្ងល់គឺជាបែសុកយូនឹងឯងចាញ់ពីបន្ទប់ទឹកមកក៏ដើរមើលក្នុងអាគាររបស់គេដើរមើលនេះមើលនោះសង្ឃោនឹងក៏អស់វេលាមកថាមើលប៉ុណ្្នឹងបានហើយប៉ុន្តែនាងគ្មានទឹកខ្វល់ជាមួយពាក្យសម្ដីរបស់សង្ឃោទេដើរមើលជុំវិញនឹងឆ្ងល់ទៅប៉ះអារបស់គេដាក់តាំងនឹងសង្ឃោហាមិនឲ្យប៉ះទេនាងក៏បានទាំងអែលប៉ះគ្រប់តែម្ដងនិយាយទៅឌឺសាហាវហ្មងហើយក៏ថាឲ្យសង្ឃោនឹងទៅផ្លេចចាយឲ្យថានាងគឺជាពីណាហើយសង្ឃោគេថាគេមិនចាំទេមានអីកញ្ញាយើងនឹងក៏ប្រុងលូកដៃទៅវាយសង្ឃោនឹងតែម្ដងប៉ុន្តែគេកិច្ចតន់ហើយក៏ស្ដីឲ្យសុកយូនឹងទៅឃើញអត់នាងចូលចិត្តតាកាយវិការមកមុនពាក្យសម្ដីនឹងឯងហើយគេឆ្ងល់ណាថាពីណាគេនឹងយល់ព្រមរៀបការជាមួយនឹងនាងគេពិតជាស្ញប់ស្ញែងខ្លាំងណាស់និយាយដល់រឿងរៀបការស្រាប់តែសុកយូរបស់យើងប្រែទឹកមុខតែម្ដងថាម៉េចក៏គេដឹងសង្ឃោរបស់យើងក៏ប្រាប់ទៅថាអ្នកមីងបានឲ្យធៀបការមកគេថែមទាំងឲ្យសបុតយន្តហោះឲ្យថែមទៀតផងប៉ុន្តែគេប្រហែលជាសុំទោសអត់បានទៅទេដោយសារតែគេរវល់ការងារច្រើនចុងក្រោយក៏ឆ្លៀតអបអរសាទរទៅកាន់សុកយូរហើយសុកយូររបស់យើងក៏ទៅអរគុណគេទាំងទឹកមុខមិនសមនឹងទៅបន្ទាប់មកនឹងក៏ទៅចាប់អារម្មណ៍នៅអាគារមួយនឹងវាមានជាន់ទី2ទៀតសង្ឃោរនឹងក៏ប្រឹងខាត់ដែរប៉ុន្តែគាត់មានជាប់ឯណាលឿនដោយកទេសឡងអញ្ចឹងឡើងដល់លើបានហើយនឹងគឺជាបន្ទប់ធ្វើការផ្ទាល់របស់សង្ឃោមានធ្វើហត្ថកម្មធ្វើអីផ្ទាល់នៅនឹងអញ្ចឹងណាហើយដើរមើលបន្តិចសុកយូរនឹងក៏កលិចទៅឃើញអភិដានដែលមានចន្លោះកញ្ចក់មើលទៅខាងលើនឹងមើលទៅវាគួរឲ្យចាប់អារម្មណ៍ហើយសង្ឃោគេក៏ទៅសារថានាងយ៉ាងណាក៏នៅមានកសែភ្នែកដែរនឹងគឺជាការដេកររបស់ស្ថាបត្យករដល់ល្បាយល្បីម្នាក់ដែលគេផ្សារភ្ជាប់មេឃនឹងដីជាមួយនឹងគ្នាអញ្ចឹងទៅមុននឹងខំតាតាសាមតន់ផុតពីមាត់ផងស្រាប់តែសុកយូរនឹងទៅថានេះមិនឃើញបានអស់ចាអីផងមើលទៅវាចម្លែកដូចជាភ្នោខ្មោចមិនដឹងទេហើយកញ្ញារពឹសឆ្ងល់ច្រើនរបស់យើងនឹងក៏អស់ចិត្តលែងចង់ឆ្ងល់អីទៀតហើយដើរត្រឡប់ទៅវិញប៉ុន្តែមិនប្រយ័ត្នជើងរបស់នាងនឹងក៏បានតតែកជាមួយនឹងអាខ្សែភ្លើងហើយវាក៏ទាញមកដោយទាំងទូនឹងលំប្រងមកលើនាងតែម្ដងឃើញអញ្ចឹងសង្ឃោក៏បានចូលទៅតុបទូនឹងដល់ពេលតុបទៅអារបស់នៅលើទូនឹងក៏ធ្លាក់មកចំខ្នងរបស់សង្ឃោធ្វើឲ្យគេមានការឈឺចាប់ខ្លាំងមែនតើដោយសារតែវាគឺជាថ្មណាហើយសុកយូរបស់យើងក៏ស្ទុះចូលទៅមើលហ្មងទៅតលាត់អាលាត់អីកូនកឡោះគេអត់មានសុំអនុញ្ញាតអីទេហើយសង្ឃោនឹងគេកំឡោះហើយនឹងគេមិនអៀនបកាយមិនឲ្យសុកយូរនឹងមើលទេប៉ុន្តែមានតែឈ្នះដៃរបស់សុកយូរណាចាប់ទាញគេបែរត្រឡប់មកវិញលាត់មើលតែម្ដងហើយក៏ឃើញមានឆ្កូតក្រហមលើខ្នងហើយសង្ឃោនឹងគេក៏ល្អនៅជាមួយនាងម្ដងណាមិនដែលថាមិនឈឺខ្លួនណាស់ម៉េចនិយាយច្រើនពេកនឹងក៏ត្រូវបានសុកយូរនឹងដាក់អស់ម្ដាយទៀតទៅដល់ពេលលាត់ទៅលើបន្តិចក៏ឃើញអាស្នាមចាស់មួយធ្វើឲ្យសុកយូររបស់យើងសម័យទៅដល់ពេលកើតហេតុនោះសង្ឃោគេប្រឹងចូលទៅខាត់កុំឲ្យសុកយូរវាយគ្នានាងព្រមច្រានគេចេញក៏បានឲ្យគេនឹងទៅបុកជាមួយនឹងអានាងលួសធ្វើឲ្យគេមានលបូស្នាមដល់សប្ដាហ៍នឹងទៅហើយនាងក៏បានទៅសុំទោសស្រាប់តែសង្ឃោនឹងបាយមកវិញថាបានហើយគេមិនត្រូវកោតនាងសុំទោសទេគេសុំតែឲ្យនាងចាក់ចេញពីនឹងទៅបានហើយយូរបស់យើងក៏ខឹងស្មានតែនាងចង់ហើយតាមពិតទៅនាងមកកូរ៉េនឹងដោយសារតែមានហេតុផលហើយនាងក៏ចង់ប្រាប់រឿងរបស់នាងទៅកាន់គេដែរប៉ុន្តែក៏ត្រូវបានសង្ឃោនឹងនិយាយកាន់ថាគេមិនចាប់អារម្មណ៍ហើយក៏មិនខ្វល់ជាមួយនឹងរឿងរបស់នាងដែរឲ្យនាងទៅវិញទៅដល់ពេលគេនិយាយដល់ម្លឹងទៅហើយធ្វើឲ្យសុកយូរបស់យើងឯងរៀងអន់ចិត្តដែរថាអីទៅយ៉ាងណា
គេសុំទោសហើយគេទៅហើយហើយដល់ពេលគ្នារហនទៅហើយហ្នឹងណាស្រាប់តែសង្ហោហ្នឹងថាបន្ថែមថាទោះបីជានាងមានរឿងអីក៏ដោយມັນចាំបាច់គេវ៉ែទេតែជួបម៉ាក់បងនាងរួចដោះស្រាយទៅវារួចហើយប្រហែលជាគេទេដឹងថានាងមានបញ្ហាអីណាហើយសុកយូហ្នឹងក៏បានបាយមកវិញស្ដីឲ្យគេទៅតែគេឥឡូវអញ្ជើញច្រើនម៉េសង្ហោហ្នឹងក៏ថានាងជើញច្រើនដូចតែគ្នាហ្នឹងធ្វើឲ្យសុកយូទ្រាំបានតែស្ទុះចូលទៅវាយគេអស់ពីបាយដៃទៅសង្ហោគេវាយនាងវិញបានទេប៉ុន្តែគេធ្វើបាបនាងបានគេទៅរើសអាចម្លាក់ដែលធ្លាក់ចូលមិញហ្នឹងថាហ្នឹងមានតម្លៃដល់ទៅជាង 10,000 ដុល្លារឯណោះហើយនាងធ្វើធ្លាក់ខូចខាតអញ្ចឹងប្រហែលជាត្រូវសងគេហើយមកទៅហើយលើបែបហ្នឹងសុកយូនោះក៏បញ្ញាប់ទៅទៅតាមយកមកមើលជូតផងផ្លុំផងបច្ចៈទៅកាន់សង្ហោថាវាអត់អីទេហើយសង្ហោគេឡើងអស់សំណើចហើយយើងក៏លើទៅកាន់មើលអឺមិនតិចពេលនេះនាងបានមកដល់មន្ទីរពេទ្យហើយក៏លោដាក់សើច្បងរបស់នាងហ្នឹងថាតាមពិតទៅវាគឺជាថ្ងៃសម្រាប់របស់នាងទេបាយជិះត្រូវមកធ្វើការជាមួយគាត់ហើយគាត់គ្មានជំរឿទេដោយសារតែគ្មានមនុស្សហើយនាងរនឹងត្រឡប់ទៅសម្រាប់ទៅហើយស្រាប់តែមានការសង្គ្រោះបន្ទាន់ហើយទៀតហើយអញ្ចឹងពួកគេក៏បញ្ញាប់ទៅដល់កន្លែងកើតហេតុទៅឃើញលោកពូម្នាក់ហ្នឹងគាត់ដេកស្ដុកស្ដឹងនៅនឹងដល់ពេលចូលទៅទើបដឹងថាគាត់ហ្នឹងសង្វឹងស្រាដេកសោះតែមានគេខលប្តឹងហើយឥឡូវហ្នឹងគាត់ក៏បដិសេធថាគាត់មិនទៅទេគាត់គ្មានឈឺអីទេក៏ប៉ុន្តែមើលអឺមើលនាងសង្កេតឃើញថាជើងដៃរបស់គាត់ហ្នឹងឡើងដំបៅហើមមើលទៅគាត់ហ្នឹងដូចជាអ្នកជំងឺម្នាក់ហើយក៏ព្យាយាមលួងគាត់ដើម្បីយកទៅពេទ្យណាប៉ុន្តែលោកពូគាត់បដិសេធហើយគាត់កាចខ្លាំងមែនទែនចង់វាយទៅកាន់មើលអឺមរបស់យើងទៀតឃើញបែបហ្នឹងសើចច្បងរបស់មើលអឺមក៏ហៅឲ្យមើលអឺមចេញមកវិញមកចាំឲ្យប៉ូលីសមកចាត់ចែងវិញប៉ុន្តែមើលអឺមថាអីទេនាងក៏សុំជួសឈាមទៅកាន់លោកពូធ្វើឲ្យលោកពូគាត់ខឹងខ្លាំងណាគាត់ក៏ស្ទុះយកអដបសារនឹងវាយបាយគំរាមចាក់ទៅកាន់មើលអឺមណាហើយស្រាប់ទៅពេលហ្នឹងក៏មានបារម្ភម្នាក់ថាទុកឲ្យគេនាងគឺជាស្រីប្រយ័ត្នមានគ្រោះថ្នាក់មើលអឺមបើយើងលឺពាក្យថាជាស្រីហ្នឹងគឺមួម៉ៅហ្មងមើលងាយស្រីម៉េចហើយបារម្ភនឹងថាមែនទេគេគឺជាសោះតៃខ្វាន់ដូគេអាចតតល់បានដល់ពេលរត់ចូលទៅមិនទាន់បានវាយផងហ្នឹងក៏ដួលមុនទៅហើយហើយមិនត្រឹមតែប៉ុណ្្នឹងទេក៏មុតជាមួយនឹងអំបែងដបនឹងទៀតដល់កន្លែងទៅមើលមើលអឺមមានណាតៃខ្វាន់ដូខ្សែក្បាត់ខ្មៅលេងមិនចឹងនាងលេងសិតទៅលោតាត់កាប់ចានទៀតណាដល់ពេលលោកពូគាត់ឃើញចឹងទៅប្រែជាស្លូតមករំពេចតែម្ដងហើយមើលអឺមរបស់យើងក៏បានចូលទៅលួងលោកពូដើម្បីនាំគាត់ទៅប៉ែទៅយើងកន្លែងមើលគូបដិបៈឯណេះវិញផ្លូវទៅផ្ទះជាមួយគ្នាប៉ុន្តែសុកយូនឹងបាយជាចៅទៅកាន់សង្ហោថាមកតាមនាងហើយសង្ហោគេថាតាមយ៉ាងម៉េចខែផ្លូវទៅផ្ទះជាមួយគ្នាទៅហើយនាងក៏ដេញឲ្យគេទៅមុនទៅអញ្ចឹងដល់គេមិនទាន់បានដើរទៅផងក៏ហៅគេឲ្យឈប់ឲ្យទៅមើលអ្នកដឹកជូនមន់ពងនឹងជាមួយគ្នាហើយសង្ហោថានាងមិនមែនឃ្លានមន់ពងទេដឹងមែនទេនាងគឺចាប់អារម្មណ៍ជាមួយនឹងមួកសុវត្ថិភាពរបស់គេទៅវិញទេហើយក៏សួរទៅកាន់សង្ហោនឹងទៅថាធ្វើម៉េចអាចយកមួកនឹងមកបានតាស្មាននឹងទៅរកតែមួកនឹងនៅណាទៅហើយយកໃບនឹងមានណាគេបើកទៀតនាងក៏នឹកឃើញឲ្យសង្ហោនឹងកាន់កាបូបឲ្យនាងនាងក៏បានទៅបើកវ៉ាលីយកកៅជាច្រើនទៅពាក់លើខ្លួននឹងតែម្ដងសង្ហោគេអស់អីញ៉ៃហើយដូចគេញ៉ៃចឹងស្អីក៏សុកយូនឹងធ្វើចាញ់ទៅរួចដែរហើយក៏កាត់មកដល់មុខផ្ទះរបស់ពួកគេពេលហ្នឹងនាងអត់ព្រមចូលទៅភ្លាមទេណាក៏បានទៅឲ្យសង្ហោនឹងវាយនាងសាកមើលនាងចង់ដឹងថាកៅប៉ុណ្្នឹងការពៀម៉ាក់នាងវាយនាងបាននៅហើយសង្ហោនឹងគេមិនយល់សោះនៅសុកសុកនាងមិនក៏ទៅជាអញ្ចឹងអាញ៉ៃចន់ញ៉ៃឡើងនាងក៏នឹកឃើញថាឥឡូវសុំឲ្យសង្ហោនៅជាមួយនាងបានអត់ឲ្យសង្ហោនៅជាមួយនាងមកណានាងសុំវសុំវឲ្យតែទាញដៃទាញជើងគេសង្ហោថាធ្វើអីឈួនអញ្ចឹងគេភ័យណាយូរបងយើងក៏ប្រាប់ទៅថានាងភ័យជាងគេទៅទៀតហើយនាងមិនចង់រំខានគេទេបើនាងមិនមានបញ្ហានោះហើយបញ្ហាអីគេទោះតែប្រាប់ឲ្យគេដឹងសិនណាទើបគេអាចជួយនាងបានហើយទេបំផុតសុកយូរបងយើងក៏ចូលព្រមទម្លាយការពិតចេញមកអីថានាងបានរំសាយប្រធានមង្គលការអីហើយនិយាយលើកទីមួយអត់សូវលឺទេសង្ហោគេក៏ឲ្យនិយាយម្ដងទៀតគេស្ដាប់មិនបាននាងក៏បានទៅស្រែកប្រាប់គេទៅមានអីពេលម៉ាក់បងនាងក៏បានចេញមកទាន់ហើយសង្ហោគេថាអ្នកមីងហើយសុកយូរបងយើងគ្មានតែជឿទេគាត់ថាសង្ហោនឹងបោកនាងប៉ុន្តែមិនបោកទេណាគាត់ចេញមកមែននៅពីក្រោយខ្នងនឹងឯងហើយគ្រាន់តែកលែងតែឃើញម៉ាក់បងនាងភ្លាមសុកយូរនឹងឡើងព្រឺសម្បល់តែម្ដងហើយអ្នកម៉ាក់របស់គេនឹងក៏សួរទៅថាមុននឹងនិយាយថាម៉េចឲ្យនិយាយម្ដងទៀតហើយកូនស្រីក្បាលខូចរបស់គាត់អត់និយាយភ្លាមទេក៏ធ្វើជារត់ទៅអោបម៉ាក់ស្វាគមន៍ខានជួបគ្នាយូរនឹករលឹកអីអញ្ចឹងទៅហើយពេលហ្នឹងទាំងប៉ារបស់នាងប៉ាម៉ាក់របស់សង្ហោអីចេញមកអស់ហើយហើយនាងក៏បានទៅប្រាប់ទៅថានាងបានរំសាយពិធីមង្គលការហើយគ្រាន់តែលើបែបហ្នឹងភ្លាមប៉ារបស់សុកយូរនឹងក៏សន្លប់ត្រិលនៅលើផ្លូវនឹងឯងមានការជួយសង្គ្រោះជាបន្ទាន់ដោយប៉ារបស់សង្ហោណៃម៉ាក់របស់នាងវិញឆេះដោយកប៉ាល់ភ្លើងតែម្ដងស្ទុះចូលមកវាយកូនស្រីរបស់គាត់
តែសោកយូរបើយើងឆ្លាតដែររត់ទៅពួនក្រោយក្នុងរបស់សង្ហោដល់ពេលវាយទៅមានត្រូវណាត្រូវតែសង្ហោនឹងឯងហើយអាភ្លើងកំពុងឆេះអញ្ចឹងហើយកូនស្រីជើងល្អហ្នឹងក៏បន្ថែមប្រេងទៀនថាការរៀបការហ្នឹងគ្រាន់តែការចាប់ផ្ដើមនៅកម្មវិធីមួយប៉ុណ្ណោះគ្រាន់តែរំសាយវិញទៅវាគ្មានអីទេហើយអ្នកមីវិញក៏គិតតែពីវាយយោវាយយោឃើញអញ្ចឹងសង្ហោក៏ជួយទៅសម្រុះសម្រួលថាឲ្យនិយាយគ្នាដល់ពាក្យទៅកុំវាយអីកុំវាយអីហើយអ្នកមីគាត់ក៏ឈប់សម្រាប់បន្តិចស្រាប់តែតួស្រីរបស់យើងហ្នឹងទៅបន្ថែមទៀតហើយថានៅសហរដ្ឋអាមេរិកហ្នឹងមនុស្សដែលធៀបការគឺមានតែ3ប្រភេទមនុស្សមនុស្សល្ងង់មនុស្សក្រនិងមនុស្សដែលត្រូវបានគេបោះបង់ចោលឬក៏មនុស្សគេអត់យកអីអញ្ចឹងណាហើយសង្ហោគេឡើងហួសចិត្តហ្មងនាងនិយាយរត់តែរំពាត់ដាក់ខ្លួនហ្នឹងឯងប៉ុន្តែមិនមែនត្រូវនាងឯណាត្រូវគេណាបន្ទាប់មកអ្នកមីងគាត់ក៏សម្រាប់បន្តិចហើយគាត់សួរថាឥឡូវប្រាប់គាត់តាមត្រង់មកថាអ្នកណាគេអ្នករំសាយពិធីមង្គលការហ្នឹងតើកូនកន្លោះហ្នឹងគេក្បត់នាងមែនហើយតួស្រីរបស់យើងក៏ទៅប្រាប់ទៅថាមិនមែនទេមិនមែនកំហុសរបស់គេទេគឺជាកំហុសរបស់នាងហើយនាងនិយាយអញ្ចឹងមានន័យថានាងគឺមានការក្បត់ផុតហ្នឹងហើយគាត់ទៅលើពាក្យហ្នឹងតាបោះគេហ្នឹងក៏កាំងទៀតហើយចំណែកអ្នកមីងវិញក៏ឆេះឈួលបន្តទៀតលឹកខ្ទឹមលែងធ្វើមហូបធ្វើអីអស់ហើយយកតែមកវាយត្រូវតែសង្ហោហ្នឹងឯងសង្ហោនឹងទ្រាំបានថាអ្នកមីងឲ្យឈប់វាយទៅវាយហ្នឹងមិនមែនត្រូវកូនអ្នកមីងទេត្រូវខ្ញុំមិនแน่លឺអញ្ចឹងម៉ាក់របស់សង្ហោហ្នឹងក៏បានចេញមុខមកការពារថាហេតុអីបានជាមកវាយកូនប្រុសគាត់កូនប្រុសគាត់មានខុសអីហើយម៉ាក់បោះសង្យូក៏មិនព្រមស្ដាប់ទេក៏វាយទៀតទៅតែមិនមែនត្រូវក្បាលរបស់សង្ហោទេលើកនេះត្រូវក្បាលរបស់ប្តីតែម្ដងហើយប្តីរបស់គាត់ហ្នឹងក៏ស្រែកស្រីឲ្យថាបានឲ្យឈប់ទៅឲ្យស្ដាប់ពាក្យសម្ដីរបស់កូនស្រីខ្លះទៅថានាងមានបញ្ហាអីមិនបានចេះតែវាយនាងអត់សួរនាំនាងអញ្ចឹងឬបែបហ្នឹងសុកយូនៅចង់តែយំទេហើយម៉ាក់បោះគេហ្នឹងក៏យល់ស្របព្រមឈប់ដោយសន្តិភាពឥឡូវប្រាប់មកថានាងមានហេតុផលអីលំបាកមែនហើយសុកយូរបស់យើងបញ្ជាក់ម្ដងទៀតថាប្រកាសហើយយាយពិតជាចង់ស្ដាប់នាងនិយាយពិតមែនអីគាត់ក៏ថាមែនឲ្យនាងនិយាយមកគាត់ព្រមស្ដាប់នាងតាមសម្រួលហើយសុកយូរបស់យើងក៏ប្រាប់ទៅនាងមិនមែនត្រឹមតែរំសាយពិធីមង្គលការទេណានាងក៏លាឈប់ពីក្រុមហ៊ុនដែរតាមឡាយក៏ថាសម្រួលសម្រួលគ្នាដល់ពេលលឺអញ្ចឹងហើយមានណាបើការប្រយុទ្ធម្ដងទៀតបដោយហើយលើកហ្នឹងសុកយូរបស់យើងគិតថាគ្មានសង្ឃឹមរស់ទេនាងក៏បានអស់ដៃរបស់សង្ហោរត់គេចចេញពីកន្លែងហ្នឹងថាបើមិនរត់ទៀតទេពួកគេនឹងស្លាប់ជាក់ជាមិនខានឡើយហើយសង្ហោគេក៏នឹកឃើញដល់ការពីទូចដែលនាងក៏អស់ដៃគេរត់អញ្ចឹងដែរហើយនិយាយពាក្យដូចគ្នាអញ្ចឹងទៀតតែពេលនេះគេធំឲ្យមិនអញ្ចឹងគេក៏ធ្វើជាអ្នកអស់ដៃនាងរត់វិញម្ដងហើយពួកគេក៏រត់រហូតដល់ឡើងលើភ្នំអ្នកមីងក៏តាមលេងតួនៃពួកគេក៏ឈប់សម្រាកទៅហើយឥឡូវមកដល់លើភ្នំហើយស្រាប់តែសុកយូថានាងឃ្លានតឹងអាណាគេឈ្នះចុះទៅតែងវិញនោះសង្ហោថាឲ្យនាងលេបទឹកមាត់សិនទៅហើយសុកយូនឹងទ្រាំបានទេហប់ដកខ្យល់មិនរួចក៏បានអស់ដៃរបស់សង្ហោនឹងទៅឈរបាំងនាងនាងទៅដោះអាវជាច្រើនជាន់នឹងចេញហើយមើលទៅសង្ហោគេឈរកាន់អាវនៅខាងមែនតែនតែមាត់នឹងកំពុងតែល្អណាមិនដឹងជាតិមុនបានធ្វើបុណ្យអីជាមួយនឹងសុកយូនឹងទេដល់រឿងរបស់នាងវិញគេមិនយល់សោះតែនាងតែធ្វើរឿងទាំងអស់នឹងបានធ្វើដោយខ្លួនឯងនឹងមិនមែនមនុស្សហើយសុកយូនឹងក៏សួរបើមិនមែនមនុស្សនាងជាតុកតាមែនតែគេចូលចិត្តតុកតាអត់សង្ហោគេថាគេមិនចូលចិត្តទេដល់ពេលមកសតូធំមិនឃើញនាងមាត់អីក៏លែកទៅមើលឃើញសុកយូកំពុងតែឈរមើលសញ្ចឹកសញ្ចឹងនាងក៏បានរៀបរាប់រឿងក្នុងចិត្តបងនាងនាងសម្រេចចិត្តធ្វើបែបនេះដោយសារតែនាងមានអារម្មណ៍ថានាងមិនមែនជាខ្លួនឯងដូចជាពាក្យដែលសង្ហោនឹងនិយាយចឹងនាងប្រៀបដូចជាតុក្កតាមួយអញ្ចឹងតែនៅសុកសុកត្រូវបញ្ជូនទៅរៀននៅបរទេសហើយត្រូវធ្វើការនៅទីនោះមកជុំតែងំត្រូវរៀបការជាមួយនឹងអ្នកនៅទីនោះទៀតហើយបើនៅបន្តបែបនេះទៀតនាងមានអារម្មណ៍ថានាងគឺជាតុក្កតាមែនតើណីតើនាងនៅមានពេលដឹងថាខ្លួនឯងត្រូវការអ្វីនាងត្រូវតែធ្វើតាមចិត្តរបស់នាងវិញម្ដងនឹងហើយគឺជាមូលហេតុដែលនាងត្រូវត្រឡប់មកវិញនឹងឯងហើយសង្ហោគេហាក់ដូចជាយល់បន្តមកស្រាប់តែមានគូស្នេហ៍មួយគូគេសុំឲ្យសង្ហោនឹងជួយថតរូបឲ្យហើយសង្ហោដូចជាមិនបកែថតរូបសោះបានសុកយូនឹងឈរបញ្ជាពីក្រោយបន្តមកពួកគេក៏សួរថាត្រូវការថតរូបវិញអត់គេជួយថតឲ្យប៉ុន្តែពីរនាក់នេះបកែឡើងលឿនហើយគេក៏គិតថាពីរនាក់គេនេះប្រហែលជាគូស្នេហ៍យូរមកទៅបែរជាមិនសូវចូលចិត្តថតរូបណាពួកគេនឹងក៏បដិសេធទៀតហើយថាមិនមែនជាគូស្នេហ៍ទេសុកយូក៏បានតណែនាំថាគេគ្រាន់តែជាកូនប្រុសមិត្តភក្តិម៉ាក់នាងចំណែកសង្ហោក៏បានតណែនាំទៅថានាងគ្រាន់តែជាកូនស្រីរបស់មិត្តភក្តិម៉ាក់ខ្លួនហើយពេលដែលគូស្នេហ៍នឹងចេញទៅបាត់ស្រាប់តែសង្ហោគេទទួលបានទូរស័ព្ទពីដងចិនថាឲ្យបងស្រីត្រឡប់មកផ្ទះវិញមកម៉ាក់លែងខឹងលែងវាយទៀតហើយប៉ុន្តែសុកយូនេះមិនជឿទេគាត់ថាម៉ាក់បងនាងបោកនាងយកទៅវាយនឹងឯងហើយសង្ហោនឹងក៏ថាទៅអ្នកមីងគាត់ក៏ចេះហត់ក៏ចេះអស់កម្លាំងដែរប៉ុន្តែសុកយូនាងនៅតែខ្លាចសុំឲ្យសង្ហោនៅក្បែរនាងទៅបើនាងព្រមទៅវិញស
ងហូនឹងក៏យល់ព្រមហើយយើងកាត់មកមើលខាងមន្ទីរពេទ្យបន្តិចកំឡោះក្លាហានរបស់យើងមុននេះតែតែលៀងរបួសចាប់ក៏កលែកទៅឃើញម៉ូអឹមគេក៏ស្ញប់ស្ញែងទៅកាន់នាងខ្លាំងមែនតែនហើយក៏ចូលទៅរាក់ទាក់ជាមួយនឹងម៉ូអឹមនឹងទៅអរគុណនាងក៏ដូចជាចង់សុំលេខទំនាក់ទំនងរបស់នាងណាប៉ុន្តែម៉ូអឹមរបស់យើងនឹងក៏បដិសេធថានាងគឺជាអ្នកសង្គ្រោះបន្ទាន់ម្នាក់នាងមិនត្រូវការឲ្យអ្នកជំងឺតាក់ទងមកកាន់នាងទេអរគុណជម្រាបលាខ្លីៗឆាប់ចាប់ប៉ុន្តែមើលទៅខាងឋានធូម្នាក់នេះដូចជាចាប់អារម្មណ៍ទៅកាន់ម៉ូអឹមរបស់យើងហីពេលហ្នឹងគេក៏លឺអ្នកគ្រូពេទ្យហ្នឹងបានផ្ដាំទៅកាន់លោកពូមុនហ្នឹងម៉ូអឹមមានទុកសម្បត្តិឲ្យគាត់ដោយក្នុងនោះផ្ដាំឲ្យគាត់ផឹកថ្នាំហើយកុំផឹកស្រាច្រើនពេកហើយនេះបង្ហាញថាម៉ូអឹមគឺជាមនុស្សល្អម្នាក់កាន់តែធ្វើឲ្យឋានធូហ្នឹងដកចិត្តមិនរួចពីម៉ូអឹមហ្នឹងទេជួបភ្លាមស្រឡាញ់ផ្លែតហ្មងណាឥឡូវយើងក៏ឡើងមកមើលខាងណែវិញពួកគេបានមកដល់មុខផ្ទះហើយប៉ុន្តែសុកយូនៅមិនទាន់ធ្វើចិត្តហើយទេហើយកុំឲ្យសង្ហោនឹងចុចកណ្ដឹងអីសង្ហោនឹងក៏ទៅចុចបានបន្ទាប់មកក៏បានចូលទៅដល់ក្នុងផ្ទះឃើញម៉ាក់បោកគេសំងំនៅលើសាឡុងហ្នឹងសង្ហោនឹងក៏ទៅប្រាប់សុកយូថាអ្នកមីងយំអីឬបែបហ្នឹងសុកយូក៏បានចូលមកលួងលោមសំទោសម៉ាក់បោះនាងដល់ពេលអ្នកមីងងើបមកមានណាក្នុងដៃមានអាឈើអេះខ្នងទីមិនបាច់ប្រាប់កណ្ដឹងដែរថានេះបើខុសជាត្រូវទីរីក៏ប្រញាប់រត់ចេញប៉ុន្តែលើកហ្នឹងសង្ហោអត់នៅខាងនាងទេក៏បានរុញនាងឲ្យចូលទៅវិញហើយក៏ទាញទ្វារបិទមិនឲ្យនាងរត់ចេញទៅទៀតនាងក៏ស្រែកសុំគេផងជេរគេផងទោះបីជាយ៉ាងណាក៏ដោយសង្ហោនឹងគេមិនបើកឲ្យទេក្រោយមានអីស្រែកចែកចាយពេញផ្ទះនឹងឯងហើយសង្ហោគេដើរចេញមកវិញទៅគេក៏នឹកឃើញដល់ការពីក្មេងគេត្រូវបានក្មេងៗផ្សេងទៀតនឹងធ្វើបាបចោលថាគេមិនមែនជាកូនកេរគេមិនចេះអញ្ជ័យចង់ធ្វើបាបគេអីអញ្ចឹងទៅហើយពេលហ្នឹងក៏មានសុកយូបើយើងចេញមុខមកការពារថាណានាគេហ៊ានធ្វើបាបក្មេងរបស់នាងនាងមិនលើកលែងឲ្យគេឡើយហើយក្មេងៗទាំងអស់ហ្នឹងគឺខ្លាចសុកយូខ្លាំងណាស់ដោយសារតែនាងជើងវាយតាំងពីទូចមកតែម្ដងហើយត្រឡប់មកពេលបច្ចុប្បន្នវិញនាងគឺនៅតែដដែលការឆ្នះឆ្នើមដូចមុនអញ្ចឹងគាត់តែថានៅពេលលើនោះមានម៉ាក់នាងម្នាក់ដែលអាចគ្រប់គ្រងនាងបានតែឃើញដល់រឿងហ្នឹងក៏ធ្វើឲ្យសង្ឃោគេអស់សំណោចហើយក៏បានដើរចូលផ្ទះរបស់គេដែលនៅជាប់គ្នានឹងទៅហើយរឿងរបស់យើងភាគនេះក៏ឆ្លើយចាប់ទៅថឹមនឹងដែរអ្នកទាំងអស់គ្នាមិនដែរល្អមើលល្អសោចអត់ admin មើលឡើងចិត្ត2ម៉ោងប៉ុន្តែមានអារម្មណ៍ថាឡើងខ្លីដោយសារតែរឿងហ្នឹងវាល្អសោចពេកអញ្ចឹងបើសិនជាចង់ឲ្យ admin ធ្វើបន្តទៀតឬយ៉ាងណាកុំភ្លេចខមមិននៅខាងក្រោមផងណាធ្វើដល់ចប់ឬក៏អត់គឺអាស្រ័យលើអ្នកទាំងអស់គ្នាហើយតែធ្វើអត់មានអ្នកមើល admin ធ្វើទៅមុខទេចុះមែនពីចុងក្រោយអរគុណបាយបាយជប់ជប់